អ្នកណាមួយដែលហ៊ាននិយាយថាពេលយប់មានតែភាពងឹតចំពោះខ្ញុំវិញយល់ថាពេលយប់គឺជាភាពពន្លឺនៃសេចក្តីស្នេហារបស់ខ្ញុំសម្រាប់ខ្ញុំបន់ឲ្យតែយប់ឆាប់ដើម្បីឲ្យឆាប់បានសបិនឃើញគូស្នេហ៍របស់ខ្ញុំដែលលួចស្រឡាញ់ព្រោះអូនស្អាតស្អាតមែនតែនស្អាតលើសពីគំនូរញឹកដឹមគំទៅទៀតសុំទោសរៀមច្បងវិយត្តកអើយខ្ញុំគ្មានអំណងផ្សេងផ្សាលអ្នកទេប៉ុន្តែបណ្ដាលឲ្យចិត្តខ្ញុំស្រឡាញ់ស្រឡាញ់លើសពីអ្វីៗដែលខ្ញុំចង់បានទៅទៀតអូនស្អាតមែនបរោះណាម្នាក់ដែលបានឃើញហើយពូលពាកមិនស្រឡាញ់មិនបានតែចំពោះបងវិញស្រឡាញ់ហើយចង់យកមកទុកធ្វើជាគូក្រងរបស់បងទៀតនេះជាបាត់អូយយេដែលរួមសម្ដែងដោយពិសិដ្ឋពីលីកានិងលីធឿន